តោះកូនឆាប់រើកៅអៅចេញផ្ទះយកអត់មានអ្នកបម្រើឯង បងពួកយើងអត់ទាន់មានកូនណា ជុំយ៉ែអញមានតន់មានកូនណា ពូបងឯងអត់ទាន់មានប្រពន្ធណា ជុំយ៉ែអញអត់តន់មានប្រពន្ធមានកូនមានក្មួយណា10លានដុល្លារខ្សែកមានណាទៅល្ងងយកខ្សែកទេយក10លានដុល្លារអឺអទីហើយធ្វើឲ្យបងខាត់អស់10លានដុល្លារ ខ្ញុំមិនដឹងបង អើយម៉ាក់សុំលុយ40000មកទេយិន ណាកូន ជុំម៉ាក់នេះចិត្តល្អមែន ហ៎កូនមិនកូនឯងលុយលុយម៉ាក់ចឹង មានលួចណាម៉ែឲ្យកូនដែរ អេម៉ាក់អត់ដែរឲ្យលុយកូនឯង40000ទៅរៀនទេណាអូហ្នឹងហើយកូនម៉ាក់ឲ្យលុយកូនឯងទៅរៀនតើ40000ហ្នឹង ជុំអញ្ចឹងនេះថាខ្សែកនេះពេលដែលខ្ញុំកាន់វាយើងសុំអីក៏បានដែរចឹង Hello ពិសី Hello សម្រាប់ និយាយចំសំមិញណាខ្ញុំអត់បានមករៀនទេខ្ញុំអាចពឹងឲ្យជួយធ្វើកិច្ចការផ្ទះបានអត់ បានតា OK តើណាក្មេងឆាប់ឲ្យលុយមកយកគ្មានលុយឲ្យឯងទេអេឥឡូវថ្លើមធំហ៊ានតមាត់ផងណាមនុស្សអាក្រក់ដូចពួកឯងណាសំស្លាប់ពេលដាច់ភ្លើងឆ្នាំ2005 លោកតាលោកតាស្មានទោសហើយមើលម៉ាក់អញប្រាប់ថានៅត្រង់ហ្នឹងណាកាលមុនណាមានខ្មោចឡងច្រើនណាស់ណាហើយសល់តែមនុស្សស្លាប់ ពេលដាច់ភ្លើងឆ្នាំ2022អូយដាច់ភ្លើងអត់មានសេវាសោះនេះធុញហ្មងឆ្នាំ2002 ជំរាបសួរពូ អឺណែណែយក500ទៅទិញអីញ៉ាំ បាទអរគុណអរគុណតាមពួកយើងទៅទិញកប្រហែលបាញ់ភ្លឺលេងតាតា ឆ្នាំ2022 ពូពូធ្វើតាក់អី ពេលម៉ែគេប្រើកូន បើកូនឯងទិញទឹកឲ្យម៉ាក់តិចណាហើយសល់ម៉ាកូនឯងយកណែ អរគុណម៉ាក់ម៉ែខ្ញុំ បើបើកូនឯងទិញទឹកឲ្យម៉ាក់តិចណែ ខ្ញុំឲ្យទៅ2005ហ្នឹងបងតកអ៊ីវ៉ាមួយនេះគិតលុយអស់ហ្មង អីញ៉ាំសតទឹកកពីជុំទៀតមានអីអូនអ៊ីវ៉ាននឹងល្អតាអាណាម័យឲ្យមានសុវត្ថិភាពទៀតអស់មរីអូន និយាយមែនម៉ែខ្ញុំនឹងឆ្លាតណាស់តក1រៀលឲ្យមក2005ចូលលុយខ្លួនឯងទៀតមិនដែរបានចំណេញទេគិតលុយអូន ចាបងអស់30ដុល្លារបងអធិស្ឋានបងបងអញ្ជើញមកមករងថ្ងៃមែន បាទអូនហ្នឹងហើយបងមួយប្រចាំនៅហ្នឹងតាបងមកទិញក៏បានរាល់ថ្ងៃតាអូនឯងផលិតថ្មីមែន អធិស្ឋានបងមួយខែបងចំណាយអស់មក930ចំណាយមួយឆ្នាំបងចំណាយអស់11160ហើយ50ឆ្នាំបងចំណាយអស់558,000ដុល្លារអញ្ចឹងបងគិតមើលតើបើសិនជាបងយកលុយនោះទៅរកស៊ីឬមួយក៏ទៅវិនិយោគទុនបងប្រកាសជាខ្លាយទៅជាអ្នកមានហើយ ចុះថ្ងៃណៃសល់អីគេបានធ្វើការបុគ្គលិកនៅម៉ាតហ្នឹង បង បាទអូន ហ៊ីកើនឆ្លើយប្រុសទៀតបង ហើយម៉េច ហ៊ីហើយធំត្រូវឆ្លើយឌឺ ធ្វើឲ្យអ្នកគ្រូនីសាញញឹមហឹមស្រួលហ្នឹងជំរាបសួរអ្នកគ្រូហឹមអ្នកគ្រូតាមកាត់សក់ថ្មីមែនអ្នកគ្រូឡើងស្អាត អូសម្រាប់អរគុណហើយអូយ ធ្វើឲ្យអ៊ីអ្នកលក់បាយញញឹមអ៊ីម្ហូបអ៊ីថ្ងៃនោះឆ្ងាញ់មែនតើ អូយអរគុណឯក្មួយ បាទអ៊ីធ្វើឲ្យម៉ាក់ញញឹមម៉ាក់ម៉ែដឹងអត់ម៉ាក់អាស្អាតដូចបកញ្ញាចឹងចឹងហ៎បានប៉ាអត់ទៅណាឯង អឺសម្ដីផ្អែមមកកូនអរគុណឯកូន ជុំមានលុយសញ្ញាខ្វែងចឹងអញ្ចឹងមានន័យថាគាត់មិនមែនម៉ាក់ខ្ញុំទេ